ាប់សម្ដីក្មេងស្រីម្នាក់ដែលផុតគ្រោះថ្នាក់បានរៀបរាប់ហេតុការណ៍ដំបូងពេលទូកដល់លិចចាននៅយប់ថ្ងៃទី13ខែតុលាឆ្នាំ2022មានករណីលិចទូកដល់ទទឹងនៅស្រុកលើកដែកដែលបានកើតហេតុការណ៍ពីវេលាម៉ោង19ចាន100នាទីស្ថិតនៅចំណុចទូកដល់ទទឹងស្ថិតនៅភូមិកោះចម្រើនឃុំកំពង់ភ្នំស្រុកលើកដែកខេត្តកណ្ដាលចាតន្ទឹមទៅនឹងហេតុការណ៍ដ៏រន្ធត់នេះចាគេសង្កេតឃើញមានក្មេងស្រីម្នាក់បានរួចផុតជីវិតពីហេតុការណ៍ខាងលើចាដែលក្មេងស្រីរូបនេះមានឈ្មោះវិច័ន្ទបូរ៉ាអាយុ12ឆ្នាំព្រមទាំងរៀបរាប់ហេតុការណ៍ឲ្យបានដឹងថាខ្លួនពុំចេះហែលទឹកនោះទេតែលុះពេលលិចទូកក៏បណ្ដែតខ្លួនរហូតដល់ច្រាំងចាឲ្យសុំម៉ូតូគេជិះដើម្បីមកប្រាប់ហេតុការណ៍ឲ្យទៅជួយអ្នកដែលជួបគ្រោះថ្នាក់ក្នុងហេតុការណ៍លិចទូកចាស្របគ្នានោះដែរក្មេងស្រីខាងលើចាក៏បានបន្តឲ្យដឹងពីហេតុការណ៍ដំបូងពេលទូករៀបលិចទៀតថាដំបូងឡើយទូកបានដឹកមនុស្សច្រើនពេកអ្នកលើទូកក៏ចាអ្នកលើទូកក៏រុលទៅមុខទើបទូកចាពាប់មុខរួចចាពាប់មុខរួចទឹកចូលចាហើយក៏លិចលឹបតែម្ដងចាដែលក្រោយពីលិចទូកខ្លួនក៏បានចាបោះកតាបចោលហើយបណ្ដែតខ្លួនតាមទឹកចារហូតដល់ច្រាំងទាំងដែលពុំចេះហែលទឹកនោះឡើយចាប្រិមនស្ដាប់ជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងជួបគ្នានៅវីដេអូក្រោយៗទៀតចាសូមអរគុណសូមគោរពលា